បងប្អូនឥឡូវមកជួបម្ចាស់ចំការមានកោះអន្លង់ចិនឥឡូវកំពុងតែប្រមូលផលមកព្រឹកនេះបេះបានមួយកញ្ច្រែងហ្នឹងមិញតែបានប៉ុណ្ណឹងបានប៉ុណ្ណឹងមកកញ្ច្រែងមួយគីឡូ20គីឡូជាង20គីឡូជាងឥឡូវចិត្តដល់ខែបនបាទឹកហ្នឹងមិញសែនបាទឹកសែនបាទឹកឥឡូវបានមួយគីឡូប៉ុន្មានមិញចេញពីចការអឺ20ជាង25 25 25 20 25ពីចការទៅហើយចាអូអូអញ្ចឹងថ្លៃមិញហ៎ណាំនឹងវាអត់អឺចាំនឹងវាអត់សូវមានអត់សូវមានអ្នកណាទៅខតិចបានបានអ្នកណាគ្នាអត់អត់ដែរណានេះទុកអូនឯងមកទុកឡើងជូរអស់ណាអូនេះមិញទៅបេះលើកទី1មិញហ៎ចការមិញហ៎អត់ទេបេះអស់ហូតអញ្ចឹងទៅចាប៉ិនវារៀងចុងបេះតាំងពីខែណាមកវិញខែ5ខែ6បេះអូបេះញ៉ាំជួនបានរហូតចឹងគ្រាន់តិចតិចចឹងអាដូវចឹងមិនបានច្រើនចាលើបាន20ម៉ាត់នេះថ្ងៃនេះ25 25 25 20ពូខានស្អែកអឺអស់ហើយអត់មានខានដល់ណែសែនក្បាត់ទឹកហើយសែនក្បាត់ទឹកចឹងនេះដល់រដូវឡើងថ្លៃបងប្អូនហើយឡើង25ពីចការទៅហើយវាបានតិចចាដោយសារតែអត់ទៅបានផលស្ើបានណាំនឹងបានតិចចាអឺកញ្ឆែងនេះវា20គីឡូជាងចឹងមិញបាន3 4កញ្ឆែងហ្នឹង20គីឡូជាងចឹងឥឡូវនេះបេះយក100គីឡូមិញទេអឺបេះបានថា2 300គីឡូ2 300ហ្នឹងហើយនៅចកាផ្សេងទៀតអូនេះយកទៅខាងណាមិញគេកំងម៉ងលក់ក្នុងពេញហ្នឹងតាអូនអូតែពេលបេះហើយមិញរៀបចំចឹងហើយគឺម៉ួយគេមកយកហ្មងចាអូគេមកយកដល់ចកាយកដល់ចកាអត់ប្រវាក់យកទៅលក់ខ្លួនឯងទេអត់ទេគេមកយកតាខ្លះយើងយកឲ្យគេធ្វើតាខ្មៅធ្វើអីអូវិញនេះកម្រោធ្វើម៉េចឲ្យបាន300គីឡូមិញហ៎អត់ទេបាន2ចែនសំសំទៅបានផៅ2 300គីឡូហ្នឹង2 300គីឡូតើបានថ្លៃមិញហ៎ចាមុនអឺសាំងបាត់ទឹកនេះលក់បានគីឡូប៉ុន្មានពិតជាការមិញសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះបានអឺល្អមិន8 10 7 10អីដែរតាអូ5 10ឡើងទំឡើងទំឡើងតាមខែ8ហ្នឹងឯងមិញចាអូពីខែ7រៀងធូរនៅធូរឯងខែ7 1គីឡូខ្ទង់10000ឯងមិញហ្នឹងឯង10000 20000អីអស់ហ្នឹងមានតែថ្លៃជាងគេនៅស្រុកខ្មែរមានកោះអន្លង់ចិនហើយចូលមកដល់ឡើងក្រអូបឈ្ងុយបងផ្លែប៉ុនប៉ុនណាណៃពេលរៀបអញ្ចឹងហើយទុកបានប្រហែលថ្ងៃនេះមិនអត់ខូចទេ
យើងដាក់កចាយមុនអញ្ចឹងបាន2ថ្ងៃអីអូន2ថ្ងៃបើគេនំសិនត្រជាក់គេបានយូរចាបើយើងលក់នេះបាន2 3ថ្ងៃតែអ្នកលក់គាត់លក់លឿនដែរលក់លឿនទុកដល់3ថ្ងៃទេលក់អស់អស់ចាបើយើងអានេះយើងអត់មានដាក់អីផងណាកាត់ចុះទៅមកចាឆ្នាំនេះអត់សូវមានទិន្នផលខ្ពស់មិញឯងផ្លែអត់យ៉ាងឆ្នាំមុនមិញថាប្រមោបានឆ្នាំមុនផ្លែច្រើនណាអឺនេះអត់អ្នកខ្លះនេះអត់បានដែរហ្នឹងតិចតួចតិចតួចមកចាយតើអ្នកបកកែថែណាមិញឯងមិនបានថែវាសំខាន់លើនេះវាអត់ការអត់ផ្លែចឹងចាតែមិញឆ្នាំនេះចកាមិញមិនដែរទិន្នផលគួរសមឬក៏តិចជាងឆ្នាំមុនដាច់វាតិចជាងឆ្នាំមុនប៉ុន្តែគ្រាន់បានគួរសមចាវាមិនខ្សោយហួសណាមិញចាចុះតម្លៃមិញឆ្នាំមុនហើយឆ្នាំនេះឆ្នាំមុនខែចេញអស់ណែខ្សែក្បាច់ទឹកអញ្ចឹងបានដល់1គីឡូម៉ែត្រ10000ជាង15000អូតែឆ្នាំមុនវាសបោមិញចាឆ្នាំមុនសបោបាន15000ឯឆ្នាំនេះបោះបាន15000បានដល់25000ពី15000ចុះអ្នកមិញមកច្រែងនេះ20គីឡូ50000 20គីឡូ30គីឡូអូចា50000មានគិតស្មាយមិញឯងអូមកបានអូនចាតែណែដែរណែព្រោះពួកអ្នកមិញបកកែរក្សារសជាតិឲ្យមាននៅបានរហូតណាព្រោះរសជាតិកោះមានកោះលងចិននេះមិនមែនទៅនឹងល្បីណាមិញណែ3យូរ3យូរហើយចឹងយើងព្យាយាមថែសាកុំឲ្យវាបាត់បង់រសជាតិមានដីចេះដាំបន្តចឹងប៉ុណ្ណាឲ្យរៀបឡើងស្អាតបងប្អូនណាសំតម្លៃណាតាំងពីរូបរាងរបស់គេតាំងពីការរៀបចំរបស់ម្ចាស់ចង្ការនៅនោះសំណាក់កំងនោះគេកំងវិញចាកំងសម្រាប់ថ្ងៃគេសែនអញ្ចឹងតើអញ្ចឹងងាយទៅគេមានតូចអានោះតូចតូចមិញឯងអត់ទេអានោះក៏សាច់ខ្រាស់ដូចគ្នាអត់ទេចង់និយាយថាទំហំក៏ឆ្ងាយចាហ្នឹងគេកំងយកប៉ុណ្ណឹងយើងដាក់ប៉ុណ្ណឹងឲ្យគេទៅជួបងខាងនោះរើសអត់រីរាយអត់ទេគាត់កាច់ដាក់អូកាច់យកយើងយកទៅណាមិញគាត់យកបោះឲ្យគេលក់ឲ្យគេដែរគាត់ទិញតចាទីទូទៅមកដើមបានប៉ុន្មានកាចាយហ្នឹងមិញអត់ទៀងវាផ្លែបាន3ច្រែង4ច្រែងអីចឹងអត់ផ្លែតាមហ្នឹងចាដើមប៉ុណ្ណឹងមើលផ្លែវិញ100គីឡូអានេះវាគុំមកវាគួរហ្នឹងមិន100គីឡូអត់ចាជាអានេះយើងលក់ផ្សេងវិញហ៎អានោះលៀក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 ចូលទៅតែលៀកលៀកមកគីឡូប៉ុន្មានវិញជួនកាលឲ្យគេហូបហ្នឹងអូយើងដកចេញដាក់ឲ្យគេវាខូចតែបងប្អូនហើយម្នាក់ខ្ញុំហិញអង្គុយតែស្ដាយអាធ្លាក់បែកបងវិញលាក់ខូចដល់ធំធំហាតដល់ដល់ខាត់ក្លំចេះតិចហ្នឹងហាតតែមិនដឹងធ្វើម៉េចយើងរើសតែល្អល្អឲ្យភ្ញៀវយើងលក់ថ្លៃដែរយើងដាក់អានេះឲ្យគេមិនកើតចាហ្នឹងហើយបានវាអត់បានពេញ
ាកាមីងនេះអាយុប្រហែលឆ្នាំមិញដើមធំធំហ្នឹងតុង4 5 10ឆ្នាំអូអានេះបើថែបាន5 60ឆ្នាំអត់ទាន់ទៅណាមីងទេចាមកយើងថែបានវានៅវាមិនទៅណាវាកាន់តែចាស់ដើមកាន់តែផ្លែឬក៏មិនមីងបើយើងថែទៅវាផ្លែតាហើយតំបីធ្វើម៉េចធ្វើអីវាស្អាតទៅវានៅផ្លែណាអឺមានកោះអន្លង់ចិនមិនបានរសជាតិរក្សាបានរហូតអញ្ចឹងមិញធ្វើមិនបានរសជាតិវានៅតែឆ្ងាញ់បែបហ្នឹងដឹងណាស់ហើយដូចតាំងពីនេះមកវានិយាយមានវាឆ្ងាញ់ជាងគេយើងអត់មានធ្វើអីទេដាក់តែជីដាក់អីធម្មតាហ្នឹងតាវាអាចរក្សាបានប្រហែលឆ្នាំហើយមិញបើគិតទៅដល់50ឆ្នាំនៅចាប់ដើមពីល្បីមកតាំងពីដូនតាមកហ្នឹងចាស់ចាស់គាត់និយាយតាំងពីអើមកចាអ្នកមិញធំនឹងក្តីមកគឺឃើញមានដល់ហ្មងហ្នឹង